大家好 សួស្តីអ្នកទាំងអស់គ្នាថ្ងៃពីផងដែរខ្ញុំលើកយកពាក្យគ្រឿងអលង្ការយកមកចែករំលែកដល់អ្នកទាំងអស់គ្នាអញ្ចឹងពាក្យដំបូងនេះយើងអានថា 珠宝珠宝珠宝 យើងបកប្រែថាគ្រឿងអលង្ការពាក្យបន្តទៀតយើងអានថា 宝石宝石宝石 យើងបកប្រែថាត្បូង 宝石 ពាក្យបន្តទៀតយើងអានថា 鑽石鑽石鑽石 យើងបកប្រែថាពេជ្រឬក៏ត្បូងពេជ្រ 鑽石 ពាក្យបន្តទៀតយើងអានថា 紅寶石紅寶石紅寶石 យើងបកប្រែថាត្បូងទន្ទឹម 紅寶石 ពាក្យបន្តទៀតយើងអានថា 藍寶石藍寶石藍寶石 យើងបកប្រែថាត្បូងខៀវ 藍寶石 ពាក្យបន្តទៀតយើងអានថា 鉑金鉑金鉑金 យើងបកប្រែថាផ្លាទីន 鉑金 ពាក្យបន្តទៀតយើងអានថា 耳環耳環耳環 យើងបកប្រែថាក្រវិល 耳環 ពាក្យបន្តទៀតយើងអានថា 項鏈項鏈項鏈 យើងបកប្រែថាខ្សែក 項鏈 ពាក្យបន្តទៀតយើងអានថា 手鐲手鐲手鐲 យើងបកប្រែថាកងដៃ 手鐲 ពាក្យចុងក្រោយយើងអានថា 手錶手錶手錶 យើងបកប្រែថានាឡិកាដៃ 手錶 ចឹងការចែករំលែកភាសាចិនរបស់ខ្ញុំបានដល់ទីបញ្ចប់បើសិនជាបងប្អូនចូលចិត្តវីដេអូរបស់ខ្ញុំកុំភ្លេចជួយ share វីដេអូនេះបន្តផងអរគុណជួបខ្ញុំនៅមេរៀនក្រោយៗទៀត bye bye.